កូរ៉ theujemy, right េខាងត្បូងវិញមួយរយៈពេលកន្លងមកនេះឃើញថាបានខិតខំពង្រឹងសមត្ថភាពវិស័យការពាជាតិរបស់ខ្លួនកាន់តែខ្លាំងឡើងខ្លាំងឡើងហើយគណៈពេលដែលពិភពលោកកំពុងតែអង្រួនរង្គោះរង្គើដោយសារតែសង្គ្រាមបើគិតថាឆាបឆួលរវាងអ៊ុយក្រែនហើយនិងរុស្ស៊ីបាទហើយកូរ៉េខាងជើងដែលជាគូបាទដែលជាបងប្អូនបើគិតជាប់របងភូមិផុសរបងជាមួយនឹងកូរ៉េខាងត្បូងនោះ កំពុងតែសម្ញែងឫទ្ធិបាននៅអាវុធមកក្រាមមីស៊ីលទំនើបទំនើបព្រមទាំងមានផែនការសាងរបងអាវុធនុយក្លេអ៊ែរឡើងវិញផងដែរយ៉ាងណាមិញថ្មីៗនេះដែរខណៈកូរ៉េខាងត្បូងនឹងក៏តើបតែបានផលិតនិងសាងរបងដោយជោគជ័យនៅយន្តហោះចម្បាំងដ៏ទំនើបលើកដំបូងរបស់ខ្លួនផងដែរគណៈដាយក្ងួងការពីជាតិរបស់ទីក្រុងសេអ៊ូលនៅថ្ងៃសុក្រនេះក៏បានប្រកាសពីផែនការបន្តការវឹកវើញរបស់យោធាបន្តឡើងវិញ រវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកបន្ទាប់ពីត្រូវបានផ្អាកជាយុយវីណាស់មកហើយក្នុងអំឡុងពេលបើធ្វើសមយុទ្ធយោធារួមគ្នានោះបាទការពង្រឹងវិស័យយោធារវាងប្រទេសទាំងពីរនេះគឺมันមានអវ័យក្រៅតែពីការបង្ហាញសាច់ដុំប្រាប់ទៅការទីក្រងខ្ជិងយ៉ាងសម្រាប់បកការកាឆ្លើយតបបកការទប់ស្កាត់កម្មវិធីអភិវឌ្ឍអនុយក្លៀរនិងមីស៊ីលផ្សេងៗទៀត របស់រដ្ឋផ្ដាច់ការមួយនេះនោះទីបាទនេះតាមការចេញផ្សាយដោយសារពរមៀនអន្តរជាតិធំធំជាច្រើនបាទអីលើនេះក្រុមការងារសារពរមៀន Digital Cambodia លំអិតរឿងនេះដូចតទៅនេះបាទមែនតែនតើកូរ៉េខាងត្បូងគឺជាសម្ព័ន្ធនិមិត្តចុតិសាសដ៏សំខាន់មួយរបស់សហរដ្ឋអាមេរិកក្នុងតំបន់អាស៊ីប៉ាពៀចាប់តាំងពីសង្គ្រាមលោកលើកទី2មកហើយប្រទេសទាំងពីរនឹងចាប់ផ្ដើមសัมមុយុទ្ធនៅលើระดับកដៅប្រចាំឆ្នាំរបស់ពួកគេនៅខែក្រោយនេះ បន្ទាប់ពីប្រធាននាយកកូរ៉េខាងត្បូងលោកយូនសុកអ៊ុលបានបានចូលកិច្ចអំឡង ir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  ជាការពិតភ ieck ីទាំងពីរបានកាត់បន្ថយការធ្វើសកម្មភាពសាមជីវយលធារូមគ្នារយយៈពេលប្រហែលឆ្នាំមកហើយដោយសារតែការរីិតចំាតកូវីដ19និងខំបំពេញចិត្តកូរ៉េខាងជើងដើម្បីបញ្ទុបបញ្ទយភាពតាមតង់នៅឧបទ្វីបកូរ៉េយ៉ាងណាមិញការបំពេញចិត្តទីក្រុងភ្យុងយ៉ាងនោះมันបានធ្វើឲ្យរដ្ឋប្រដាកការមួយនេះបោះបង់មហាជាតានុយក្លេអាររបស់ខ្លួនឡើយផ្ទុយទៅវិញប្រទេសនេះកាន់តែកើនបន្ទែនទៀតដោយបានបញ្ចេញសារល្បងមីស៊ីលអន្តរទ្វីបក៏ដូចជាបញ្ការណការផលិតអាវុធនុយក្លេអារផងដែរនៅប្រហែលខែថ្មីថ្មីនេះ ប្រតេកកូរ៉េខាងជើងបានធ្វើការសាងរបំមីស៊ីលក្នុងរបឿនដែលបានថ្លប់មានពីមុនមកនៅក្នុងឆ្នាំនេះហើយត្រូវបានទៅជឿថាកម្ពុជាៀបចំការសាងរបងអាវុធមួយក្លះថ្មីលើកទី7របស់ខ្លួនផងដែរប្រទីនេត៣កូរ៉េខាងត្បូងលោកយូនសុកអ៊ុលបាននិយាយថាទីក្រុងភ្នំពេញយ៉ាងអាចបន្តសាងរបងបែបនេះជាថ្មីនៅពេលណាក៏បានព្រោះគ្មានអ្នកណាហាមឃាត់បានទេដូច្នេះហើយដើម្បីទប់ទល់នឹងការគំរាមកំហែងដែលក្បែរនឹងរបងផ្ទះនេះក្រសួងការបរទេសកូរ៉េខាងត្បូងបាននិយាយថា ខ្លួននឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពក្នុងការពង្រីកនិងពង្រឹងនូវសមត្ថភាពប្រព័ន្ធបាញ់កំទេចមីស៊ីលប្រមទាំងដាក់ពង្រីកប្រព័ន្ធរ៉ាដាស្ទះចាប់មីស៊ីលលើអាកាសបដិទំនើបរបស់ខ្លួនផងដែរ